Chúng taការរបៀប set up នៅក្នុង future ជាមួយនឹង crypto គឺយើង set up បែបណាអញ្ចឹងមានបងប្អូនខ្លះដែលថ្មីអីគឺគាត់ចូលលេង future ឃើញសង្កេតឃើញថាគាត់អត់ទាន់ចេះ set up អត់ទាន់ចេះដាក់ limit អត់ទាន់ចេះប្រើជាមួយនឹង function take risk management អីត្រឹមត្រូវអញ្ចឹងខ្ញុំបង្ហាញនៅក្នុងខាងក្រោយរបស់ខ្ញុំនេះគឺខ្ញុំបង្ហាញជាមួយនឹង Sol ឧទាហរណ៍អញ្ចឹងយើងអាច search pair នៅកន្លែងនេះបានយើង search ជាមួយនឹងកាក់អីក៏បានដែរដែលវាមាន list នៅក្នុង future ហ្នឹងជាមួយ exchange មួយអញ្ចឹងខ្ញុំបង្ហាញនេះបងប្អូនអាចមើលទៅយើងប្រហែលគ្នាវាជាមូលដ្ឋានគ្រឹះទេអញ្ចឹងឧទាហរណ៍ខាងលើនេះគឺយើងមាន limit អញ្ចឹងយើងអាចដាក់ limit នេះក៏បានយើងប្រើ market នេះក៏បានដែរអញ្ចឹងចំពោះដែល limit នេះគឺយើង order តម្លៃមុនឧទាហរណ៍តម្លៃវាឥឡូវនៅក្នុង156ឬក៏157កុដប៉ុន្តែយើងអត់ចង់ចូលឥឡូវទេហើយយើង limit វាចោលបានន័យថាយើង limit នៅក្នុង156.20 សេនអីចឹងទៅបានន័យថានៅពេលដែលតម្លៃចុះទៅដល់ limit របស់យើងហ្នឹងគឺយើងនឹងបើក position ហ្នឹងតែម្ដងយើងដាក់ set ទៅ156.20 ហើយយើងអាចចង់ចូលប្រមាណកន្លែងនេះគឺយើងអាចជ្រើសរើសបានទី1គឺយើងចូលជា Sol ទី2គឺយើងចូលជា USDT ជា Sol បានន័យថាយើងចូល1 Sol 2 Sol 3 Sol អីចឹងទៅប៉ុន្តែជាទូទៅខ្ញុំប្រើ USDT ដើម្បីងាយស្រួលគណនាជាមួយនឹង SL ឬក៏ TP របស់ខ្ញុំឧទាហរណ៍យើងចង់ចូល200ឬក៏2000យើង set ប៉ុណ្ណឹងមកហើយអ្វីដែលយើងកន្លែងដែលយើង set limit ហ្នឹងគឺយើងអាចចូលកន្លែងនេះយើង tick កន្លែង TPSL នេះមកយើងមានឃើញពី advanced មួយអញ្ចឹងយើងចូលមកកន្លែងនេះមកអញ្ចឹងបើសិនជា long គឺយើងជ្រើសរើសអាកន្លែង long នេះមកបើ short យើងយកកន្លែង short នេះ position ណាកន្លែងដែលយើង limit ហើយអញ្ចឹងឧទាហរណ៍ថាយើងចង់ long នៅតម្លៃ156.20អញ្ចឹងហើយយើងនឹង set SL របស់យើងឧទាហរណ៍ថាយើងចូល size ប៉ុន្មានហើយ SL របស់យើងគិតថាមួយ size ហ្នឹងមក position ហ្នឹងយើងចង់ SL ឲ្យ$90អញ្ចឹងទៅអញ្ចឹងចំពោះ size $2000នេះSL ជាមួយនឹង$90គឺវានៅតម្លៃ149.16អញ្ចឹងឧទាហរណ៍ថាយើងគិតថា SL ហ្នឹងគឺវានៅតម្លៃ150កុដអញ្ចឹងយើងដាក់150កុដមកយើង set SL របស់យើង150កុដគឺវាឃើញ$79អញ្ចឹងឧទាហរណ៍ថាយើងចង់ take risk ហ្នឹងត្រឹមតែ$40ទេនៅក្នុងមួយ position ហ្នឹងយើងអត់ចង់ដល់$80វាហួសពីអ្វីដែលយើងអាច take risk បានមានន័យថាវាខាតច្រើនពេកអញ្ចឹងយើងអាចចូលទៅកន្លែង size របស់យើងនេះគឺយើងដូរវាមកយើងដាក់តាម1000បានហើយអញ្ចឹងកន្លែងនេះគឺ size សរុបអត់គិត leverage ទេយើងចង់ដាក់គុណ20គុណ30គុណ40ឬក៏គុណ5ក៏បានដែរសំខាន់ size សរុបរបស់យើងគឺ size 1000ហើយយើងចូលកន្លែង advance យើងចូល1000ហើយយើងចូលកន្លែង advance យើងដដែលមកអញ្ចឹងនៅតម្លៃយើងដាក់ SL របស់យើងនៅតម្លៃ150បានន័យថាបើ Sol ណាចុះដល់150គឺយើងនឹង SL ហើយអញ្ចឹងយើងអស់$40នេះហើយកន្លែង TP គឺយើងកំណត់ដូចគ្នាយើងអាច1/1ឬក៏1/1កន្លះឧទាហរណ៍1/1កន្លះយើង SL 40អញ្ចឹង1កន្លះគឺវាចូលទៅដល់60អញ្ចឹងយើងដាក់60មកអញ្ចឹង TP យើងនៅ165.57អញ្ចឹងយើងអាចសេរី size ទៅតាមនឹងបានយើងអាចគណនា size ហើយមួយចំណុចទៀតដែលខ្ញុំប្រាប់មិញហ្នឹងគឺយើងដាក់ market អញ្ចឹងវាមានច្រើនជម្រើសឲ្យយើងប៉ុន្តែជាទូទៅធំពីរដែលយើងតែងតែប្រើហ្នឹងគឺ market ជាមួយ limit market នេះបានន័យថាយើងដាក់1000មកយើងចង់ short ឬក៏ long បើយើងចង់ short យើងចុច short ខាងក្រោមនេះមកបើយើងចង់ long យើងចុច long មកអញ្ចឹងនៅពេលដែលយើងចុច short ឬក៏ long ភ្លាម position របស់យើងគឺបើកភ្លាមតែម្ដងបានន័យថាវានឹង order នៅតម្លៃទីផ្សាររបស់យើងទីផ្សារនឹងតម្លៃប៉ុន្មានយើងនឹងចូល entry នៅតម្លៃប៉ុណ្ណឹងតែម្ដងអត់មាននៅ limit ទេអញ្ចឹង limit ពេលខ្លះវាបើក position បើចូលទៅដល់បើអត់ដល់ទេគឺវាអត់បើក position ទេតែចំពោះ market គឺយើងចូលតែម្ដងអញ្ចឹងដល់ពេលយើងចូលហើយចាំយើង set SL TP យើងនៅក្នុង position ហ្នឹងតាមក្រោយឥឡូវខ្ញុំឧទាហរណ៍ខ្ញុំចូល Sol នេះឧទាហរណ៍ឲ្យបងប្អូនខ្ញុំចូល100គឺខ្ញុំចង់ long អញ្ចឹងខ្ញុំចុច long ភ្លាមយើងនឹងឃើញ position Sol របស់យើងបើកភ្លាមហើយនៅពេលដែលយើងបើកហើយគឺយើងអាច set TP SL របស់យើងនៅកន្លែងនេះវាមានពាក្យ TP SL អញ្ចឹងយើងចុច TP SL មកយើងចូល position TP SL ចូលកន្លែងហ្នឹងមកខ្ញុំចង់ SL របស់ខ្ញុំ$20
TP របស់ខ្ញុំ$20 SL របស់ខ្ញុំគឺ$10 អញ្ចឹងយើងឃើញកន្លែងនេះ141 SL របស់ខ្ញុំចុច18 TP របស់ខ្ញុំ188អញ្ចឹងយើងចូលខ្សែទូចទេអញ្ចឹង TP SL គឺវានៅឆ្ងាយដែលយើងដាក់$20 $10ហ្នឹងអញ្ចឹងមានប៉ុណ្ណឹងទេបើបងប្អូនមានចម្ងល់អីអាចសួរខ្ញុំបន្ថែមទៀតហើយក្រុមរបស់ខ្ញុំដាក់នៅក្នុង bio page របស់ខ្ញុំក្រុម Telegram ទាំង channel ក្រុមទាំងក្រុម chat បងប្អូនអាចចូលរួមបានមានចម្ងល់អាចសួរនៅក្នុងក្រុមនេះក៏បានហើយមានព័ត៌មានផ្សេងគឺខ្ញុំតម្លាក់នៅក្នុងព័ត៌មាននៅក្នុងក្រុម Telegram នឹងដូចគ្នាហើយសម្រាប់បងប្អូនដែលថ្មីខ្ញុំនិយាយច្រើនដងហើយតែខ្ញុំនឹងនិយាយសឹងតែគ្រប់វីដេអូរបស់ខ្ញុំពាក់ព័ន្ធជាមួយ future គឺយើងកុំតន់អាចចូលលេងភ្លាមអីយើងអាចរៀនទៅយើង trade demo សិនក៏បានដែរយើងរៀនឲ្យយល់ពី chat យល់ពីការ set up អីឲ្យអស់សិនហើយចាំយើងចូលលេងហើយនៅពេលដែលយើងចង់ចូលលេងគឺយើងកុំរំពឹងថាចូលលេង future នឹងអាចឲ្យយើងទៅជាអ្នកមានភ្លាមគឺយើងចូលទៅលេងផងរៀនផងយើងលេងតែលុយចំនួនតូចបើអាចត្រឹមភាគរយតិចតួចបំផុតនៃលុយសរុបរបស់យើងដែលយកទៅដាក់នៅក្នុង future ហ្នឹងហើយត្រូវគ្រប់គ្រងជាមួយនឹង risk management ឲ្យបានត្រឹមត្រូវព្រោះឯ future នេះគឺមិនមែនស្រួលទេចូលទៅបើសិនជាយើងអត់ចេះដូចចូលទៅឲ្យគេស៊ីលុយយើងអញ្ចឹង